ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមានអីវ៉ាន់ដែលទិញតាម AliExpress មកហើយយើងយកវាមក unboxing នៅក្នុងនេះគឺជាអេក្រង់នាឡិកា Amafit GTS មូលហេតុដែលទិញពីចិនមកតាម AliExpress ហ្នឹងគឺដោយសារតែនាឡិការបស់ខ្ញុំហ្នឹងវាល្បើកអេក្រង់វាខូចអេក្រង់គឺវាបែក color បែកអីមើលឡើងឃើញហើយចឹងហើយយកទៅឲ្យក្រុមហ៊ុនប៉ុន្តែក្រុមហ៊ុននេះថាអត់មានទេអេក្រង់សម្រាប់បដូរដោយសារនាឡិកាស៊េរីចាស់ឥឡូវគេចេញដល់ Amafit GTS 4 5អីហើយយើង GTS ធម្មតាចឹងវា3 4ឆ្នាំហើយចេះរកអេក្រង់អត់បានទេហើយក៏ check មើលតាម website AliExpress ក៏ឃើញមានលក់ជជែកចរចាជាមួយអ្នកលក់យ៉ាងយូរតម្រុំទៅទិញពីព្រោះខ្លាចទិញមកខុសដោយសារអេក្រង់មានពីរប្រភេទគឺប្រភេទ1914និង1915 1913និង1914ហ្នឹងវាខុសសួរអ្នកលក់ទៅគេថាវាខុសប្រភេទNFC និងអត់ NFC ចឹងដោយសារនេះការយើងគ្រប់បនមកស្រុកខ្មែរយើងអត់មានNFC ទេចឹងយើងយកអត់ NFC នឹងមកយកមកប្រើរយៈពេលកំងយូរដែរក៏ទៅពីថ្ងៃ25ម្ដងថ្ងៃនេះគឺជាង10ថ្ងៃរដងនៅបានមកតាមCTO 10ថ្ងៃទេតែនេះបើជាមកតាម CE តែពេលខ្លះទៀតគឺមកតាមប្រៃសណីតែនេះមកតាម CE នេះរៀងលឿនហើយអត់ថ្លៃសេវាទេខុសតែ CTO អត់ដឹងយ៉ាងម៉េចទេអីវ៉ាន់យើងបងថ្លៃកាដឹកជញ្ជូនពីខាងចិនមកហើយមកដល់នេះគឺនៅអស់$1ទៀតប៉ុន្តែមកតាម CE នេះគឺអត់អស់លុយទេបាទនេះគឺអេក្រង់នេះគឺប្រភេទ AMOLED សួរចិនសួរអ្នកលក់គាត់ថាអេក្រង់គឺប្រភេទអេក្រង់ original តែវាមិនសំខាន់ original មិន original ទេឲ្យតែមើលឃើញទៅព្រោះនាឡិកាយើងវាចាស់ហើយសម្រាប់នាឡិកានេះដែរតម្លៃអេក្រង់នេះដែរមានតម្លៃរបស់វាគឺជាង$10ទេចឹងហើយយើងក៏យកមកធ្វើខ្លួនឯងទៅដោយសារវាលបើកវាអីខ្លួនឯងហើយយើងអត់បាច់ឆ្កឹះបាច់កអីក៏ទិញមកដំបូងហើយចង់យកឲ្យជាងគេបាត់ឲ្យដែរបើដែរនឹកចុះនោះឡើងហើយបើចុះលខូចក៏ខូចទៅសាររបស់ខ្លួនឯងលេងទៅបាទឥឡូវយើងចាប់ដើមប្រោះចៅវាមាន3គ្រាប់ដោយសារជើងតែងមកនោះគឺមានទល់វិសមានប្រដាប់កោះប្រដាប់ឆ្កឹះហើយនឹងមានកបិតកោះកាវអីហើយស្រេចប៉ុន្តែនេះការយើងនេះអត់បាច់កោះអីច្រើនទេគឺវាលំបាកហើយសម្រាប់កាវក៏អត់បាច់ទៅឆ្កឹះទៅកោះអីចេញច្រើនដែរដោយសារវាដាច់ធុនវាហើមកអស់ហើយយើងក៏ណាសម្អាតតិចទៅគឺស្អាតបាត់ហើយបាទឥឡូវនេះយើងដោះខ្ចៅវាទាំងអស់មាន3គ្រាប់នៅលើហ្នឹងសម្រាប់ទប់ជាមួយនឹងជើងស្នាប់អេក្រង់ហ្នឹងចឹងពេលដែលយើងដោះមកដល់ខ្ចៅចេញ3គ្រាប់ហើយគឺយើងទៅយកប្រដាប់ឆ្កឹះហ្នឹងគឺឆ្កឹះថ្នមដើម្បីឲ្យស្នាប់វាហ្នឹងរបើកបាទសុំបញ្ជាក់ដែរថាស្នាប់វាហ្នឹងងាយនឹងដាច់ដែរបើយើងដោះឲ្យប្រយ័ត្នគឺដាច់ហើយនាឡិកានេះធិតពិតទៅសំបីតែថ្មក៏នៅអត់ដល់100%ដែរថ្មហ្នឹងគឺនៅប្រហែលបានជា70%ទេគឺយើងប្រើបានតាមមួយសប្តាហ៍អីគឺអស់ថ្មហើយដោយសារតែយើងប្រើយូរហើយពី3ឆ្នាំហើយប៉ុន្តែដោយសារថ្មយើងទិញមកតាម AliExpress ថ្លៃដឹកជញ្ជូនគឺថ្លៃរហូតដល់20-30រៀលចឹងយើងក៏ប្រើថ្មនៅនឹងនាឡិកាចាស់របស់វាវិញតែម្ដងទៅបាទយើងខ្ញុំសូមបញ្ជាក់ដែរថានាឡិកាអេក្រង់នេះគឺយើងទិញមកគឺមានមកកាផ្លេមានទាំងកាយមានទាំងទល់វិមានទាំងអីឲ្យយើងមកស្រេចយើងយកមកសឹងតែថាយើងមិនបាច់ទៅជាងក៏បានដែរយើងអាចធ្វើខ្លួនឯងបានអ្វីដែលពិបាកហ្នឹងគឺយើងកោះទេតែនេះវាបើកកាវស្រាប់អីចឹងហើយយើងអត់បាច់នេះទេអញ្ចឹងយើងចាប់ដើមដាក់ស្នាប់អេក្រង់បញ្ចូលហើយយើងសកត់ចាប់យើងសកត់ហ្នឹងទៅគឺវាចូលញ៉ាំវាហើយពេលសកត់ដំបងចូលញ៉ាំហ្នឹងក៏បើកអត់ទាន់ចេញដែរតោះតែយើងចាប់ខ្ចៅចាប់អីមួយជាន់ទៀតប្រហែលជាវាត្រូវការខ្សែមួយជាន់ទៀតក៏មិនដឹងអញ្ចឹងបើអត់ចេញទេខ្ញុំស្មានតែអំបិលបាត់តែប៉ុន្តែខ្ញុំគិត
ម្ដងទៀតខ្ញុំសម្រេចចិត្តថាសាកមូសចៅមួយអីចូលក្រៃលោវាដើរដល់ពេលដាក់ខ្សៅចូលទៅដាក់សាកថ្មទៅវាចេញអញ្ចឹងបានយើងជោគជ័យហើយអត់អំបិលទេនេះគេយើងស៊ុបហើយនេះការនេះខានប្រាវយូរហើយខែ10មកវាខូចក៏ទៅ10 11 12 1 2បានវាជាប់4ខែដែរហើយអានេះការនៅក្បែរហ្នឹងគឺ GS Pro ណាស់តែសាខូចអានេះអត់មានអីមើលមកដែលធ្លាប់មាននាឡិកាពាក់ក៏ទៅទិញអានោះមួយទៀតមកទិញមួយថែមមួយហើយមេកាតែអត់ចូលនេះកាគឺយើងយកកាស Bluetooth បាទឥឡូវនេះតែសាតែសាកល្បងមិនដើរអីចឹងខ្ញុំក៏ចាប់ដើមសម្អាតកាលវាជុំវិញនឹងតិចកោះវាចេញហើយយើងក៏ចាប់ដើមសាកម្ដងទៀតឃើញតែវាដើរហើយក៏ចាប់ដើមដាក់កាវបិទតែម្ដងទៅបើកន្លែងបិទកាវហ្នឹងគឺខ្ញុំអត់បានថតឲ្យពុកម៉ែបងប្អូនមើលទេនេះដើរហើយមកដើរត្រូវទេដោយសារអត់មកយ៉ាពេលយូរយើងដើរមកវាដើរមកលេងត្រូវបាទឥឡូវនេះឃើញថាវាដើរហើយចឹងយើងចាប់ដើមចាប់បញ្ចូលវិញបាទយើងកោសកាវថ្នមសូមបញ្ជាក់ដែរថាខ្ញុំធ្វើនេះដោយសារនាឡិកាវាចាស់ដែរហើយតម្លៃក៏វាប្រើអស់តម្លៃហើយខ្ញុំជាលើកទី1សម្រាប់ខ្ញុំហើយដែលខ្ញុំប្រើប្រាស់ជួសជុលបាត់នាឡិកានេះដោយខ្លួនឯងបាទចឹងនេះគឺជាគុណភាពអេក្រង់ដែលយើងផ្លាស់ប្ដូរហើយបាទមើលទៅគិតទៅគឺអេក្រង់គុណភាពអត់ខុសពីអេក្រង់ស៊ីនប្រហែលទេពីព្រោះនេះគឺជាប្រភេទអេក្រង់ AMOLED ដែរអញ្ចឹងសម្រាប់ model ចាស់អីបើមានបញ្ហាអីវាតតែយើងកំងពីចិនមកដោយខ្លួនឯងតែបានមានប្រូអេក្រង់តែចាស់លែងមានអីអរគុណពុកម៉ែសម្រាប់ការទស្សនាសូមជម្រាបលា